សេវាដឹកជញ្ជូនសាធារណៈរថយន្តក្រុងនិងកាណូតនៅរាជធានីភ្នំពេញចាប់ផ្ដើមដំណើរការឡើងវិញក្នុងថ្ងៃនេះដោយមិនបង់ប្រាក់រយៈពេល 6 ថ្ងៃ រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជធានីភ្នំពេញនៅថ្ងៃទី1ខែតុលាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងពីការដាក់ឲ្យដំណើរការឡើងវិញសេវាដឹកជញ្ជូនសាធារណៈរថយន្តក្រុងនិងកាណូតចាប់ពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021តទៅ យោងតាមប្រសាសន៍របស់ថ្នាក់ដឹកនាំនៅខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជានិងការណែនាំរបស់លោកអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងនៃរាជធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថា រដ្ឋកោនឹងដាក់ឲ្យដំណើរការសាកល្បងសេវាដឹកជញ្ជូនសាធារណៈរថយន្តក្រុងនិងកាណូតឡើងវិញចាប់ពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021តទៅ រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងរាជធានីភ្នំពេញបានបញ្ជាក់ថា ខ្សែទី 1 ចេញពីស្ថានីយ៍ចំណតរថយន្តក្រុងព្រែកភ្នៅដល់ស្ថានីយ៍ចំណតរថយន្តក្រុងវាស្បូវ ខ្សែទី 2 ចេញពីស្ថានីយ៍ចំណតរថយន្តក្រុងរង្វង់មូលគួយកណុងដល់ស្ថានីយ៍ចំណតរថយន្តក្រុងស្ពានព្រៃសំរោងក្រុងតាខ្មៅ ខ្សែទី 3 ចេញពីស្ថានីយ៍ចំណតរថយន្តក្រុងស៊ុនឫស្សីកែវដែលស្ថានីយ៍ចំណតរថយន្តក្រុងបូរីសន្តិភាព 2 តាមមហាវិថីសហព័ន្ធរុស្ស៊ី ខ្សែទី 4A ចេញពីស្ថានីយ៍ចំណតរថយន្តក្រុងស៊ុនឫស្សីកែវដល់ស្ថានីយ៍ចំណតរថយន្តក្រុងបូរីសន្តិភាព 2 តាមមហាវិថីសហព័ន្ធរុស្ស៊ី ខ្សែទី 4B ចេញពីស្ថានីយ៍ចំណតរថយន្តក្រុងស៊ុនឫស្សីកែវដល់ស្ថានីយ៍ចំណតរថយន្តក្រុងបូរីសន្តិភាព 2 តាមមហាវិថីចោមចៅ សម្រាប់កណូតវិញចេញពីស្ថានីយ៍ចំណតស៊ុនឫស្សីកែវដល់ស្ថានីយ៍ចំណតក្រុងតាខ្មៅ ទន្ទឹមនឹងនេះរដ្ឋបាលរាជធានីភ្នំពេញអនុញ្ញាតឲ្យជិះដោយមិនបង់ប្រាក់រយៈពេល 6 ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021ដែលនឹងគិតកម្រៃសេវាធម្មតាចាប់ពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021លើកលែងមិនគិតថ្លៃសេវាចំពោះព្រះសង្ឃចាស់ជរាកុមារកំពស់ក្រោម 1 ម៉ែត្រសិស្សនិស្សិតកម្មករកម្មការិនីកីឡាករកីឡាការិនីនិងគ្រូបង្រៀន លក្ខខណ្ឌនៃការជិះរថយន្តក្រុងនិងកាណូតអ្នកដំណើរទាំងអស់ត្រូវគោរពវិធានការសុខភាពដោយត្រូវបង្ហាញបញ្ជាក់វ៉ាក់សាំងសម្រាប់មនុស្សពេញវ័យពាក់ម៉ាស់លាងដៃនិងអាល់កុលវាស់កម្ដៅស្កេនអុកឈូអូកូតនិងអង្គុយតាមកៅអីដែលបានរៀបចំ